សមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំរួមជាមួយនឹងអាជ្ញាធរដែនដីនិងប្រជាពលរដ្ឋបានប្រកបផ្ទះជំនួយពីក្នុងដែលជាក្រុមផ្ទះលើកទី134នៅជាអំណោយដល់ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជានាចក្រកម្ពុជាតាមរយៈអាយឧត្តមនាយឧត្តមសេនីយ៍គុនគីមអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជា ឯកឧត្តមរដ្ឋមន្ត្រីតូសំសុនប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំបានអញ្ជើញប្រគល់ផ្ទះជំនួយពីក្នុងជូនដល់ក្រុមគ្រួសារអតីតយុទ្ធជនពេលីទី1លោកស្រីឌៀបស្រិនអាយុ55ឆ្នាំមានកូនចំនួន2នាក់នៅក្នុងបន្ទុកជាភរិយារបស់អតីតយុទ្ធជនពេលីឈ្មោះផាន់សុភីអតីតអង្គភិបយោធាខេត្តកំពង់ធំចំណែកទី2លោកស្រី គង់វុនអាយុ61ឆ្នាំមានកូនមួយជាភរិយារបស់អតីតយុទ្ធជនពេលីឈ្មោះអ៊ំឆនៅអង្គភាពស៊ើបការយោធាខេត្តកំពង់ធំស្ថិតនៅក្នុងភូមិកំពង់រតេសង្កាត់កំពង់រតេសស្រុកកំពង់ស្វាយខេត្តកំពង់ធំពិធីប្រគល់នេះត្រូវបានធ្វើឡើងនៅល្ងាចថ្ងៃអាទិត្យទី5ខែមេសាឆ្នាំ2020ឯកឧត្តមរដ្ឋមន្ត្រីតូសំសុនក៏បានបញ្ជាក់ថា ទាំងពីរគ្រួសារនេះក៏លោកមកបានសុំផ្ទះគេជួលកោនបណ្ដោះអាសន្នក្រោយមកក៏បានសន្សំប្រាក់ទិញដីទៅដំបូងសម្រាប់សាងសង់ផ្ទះនៅជាប់គ្នាដើម្បីសាងសង់នៅក្នុងក្រុមជាកម្មសិទ្ធិផ្ទាល់ខ្លួនតែរហូតមកដល់ពេលនេះបានទទួលផ្ទះថ្មីពីគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំដែលមានទំហំ4គុណនឹង6ម៉ែត្រសាងសង់អំពីបេតុងចឹងដែកជញ្ជាំងនិងដំបូលប្រក់សង្កសីកិនភ្លីរនាបក្រាក់ដាយជណ្ដើរកាច់និង
Campuchia trong mỗi cửa xa, từ tư bằng có 20kg mì bì kết, tức yêu bì dùa nâng thẳng cả một trình nguồn tiệt phong đại. Ở đây tại chương trình chân đã bàn từ tư tiệt mấy, nâng trong cửa xa, bàn thay ẩm nọ côn trong bộ xâm đạch ở kia mạc nằm ở đây để chủ hình sáng, đã bàn chui đọc xài rồi cả lòng bạ rồi bỏ hạ tên tại chương trình chân. Ai kia đâm ở năm sinh này tù sọc xuân có bàn chia đọc các sọc xài xì cái đấy này rồi bỏ và xuống xuất khắp bị bán. Sau đây, ông Pi viết thiên đặc cả kia tập cắt và trang mê rô COVID-19 luôn và môi chùm nách là bọc cả xuống xuất khắp bị bán. Đã bây áo trí chế bọt miền ca dô đăng nâng án ở vọt 8, cả kia khuôn cả kia cầm khu xa nâng sân khổng chết, chiếc phót vi chùm mưu đọc cắt xa hà nịp phóng đại. Khai cầm phùng thông nhầm bọt đặt thát vô sức đây rì cả.